ក្រដីពេលណាចាប់ចាប់បារម្ភនឹងស្គាល់អ្នកណាគ្រូចាប់រាំតិចតិចផាំងផាំងបាត់បង់សតិសម្បញ្ជាព្រៃដៃដល់ចុះសតិកុំឡើងចុះតែចាប់វិញកាសស្គាល់យូទេគុំតែស្លាប sống sống bài tới chia dùng mình nhẹ chùi dùng bán đê chỉ vật tự dành thật khai hoa đạch xài tới vật